ក៏ប៉ុន្តែអ្នកមិនអ្នកពិតជាគូពោះជាប់ពាក្យទៅជាទេវតាណាគាត់ជាទេវតាផ្សេងសូមជួយជួយលើកដៃរបស់ឡើយជបាក់សូមអធិដ្ឋានដល់សកលទេវរាជដែលជាស្ដេចទេវតាសូមព្រះមេត្តាបងសូមព្រះចាក់ភោគសង្ឃដល់ព្រមទាំងចាត់តាំងដំណាងជារិវត្តិតាពីរូបសិរិនិងអ្នកស្អាតអរបរិសុទ្ធសូមមកនៅយកភោគកាមេរ៉ាឲ្យមកទៅទៀតទូគឺសម្បត្តិចောင်းដៃប្រៃមានប្រាំចរន្តទីតាំងនៃសេនគុណព្រះគុណព្រៃមកលោកដើម្បីជួបព្រៃសុខសេ
ไอ้บ้องลูกเมียแม่จิ๋วลุยนั่นไงอย่าปุ๊บเมียบ้านนะมีโกนมันใส่เกลียวออกผม
ើងហ្នឹងអូចាបាទចំណែកកូនប្រុសកូនកំឡុងវិញបន្តិចខែម៉ានេះចាជាបរោះគ្រប់លក្ខមានបបគ្រប់លក្ខណ៍ហ្នឹងមានតែមួយហ្នឹងអីខ្ញុំមិនដែរលើទេបបគួយញឹមចុះអញញឹមចុះមិនទៅបញ្ញឹមក្នុងឯហ្នឹងទេចាតើញឹមមួយអាទិត្យទៅអីមិនដែរញឹមមួយអាទិត្យខ្ញុំយល់តែបងសบายចិត្តខ្លួនមានប្រពន្ធបាទអញ្ញងក្នុងការចិត្តមួយស្រីទៅដូចគ្នាខ្ញុំមិនបិញទៅផងបងឯងមើលចောက်ចាព្រះសមាសំពុទ្ធបងត្រង់ត្រាស់សំដែងទៅពពីកតបញ្ញតាការវិសោពុនព្រះតីតជាតិមកកើតមកក្នុងបច្ចុប្បន្នវិជាតិនេះមានរូបសម្បត្តិស្អាតហើយមានទ្រព្យទៀតអូចឹងនេះបងថ្ងៃមង្គលការអូនឯងមើលចောက်ដែរគឺចောက်ដែរយ៉ាងម៉េចទៅបងទៅក្នុងគោលដៅបងអញតែស្គាល់ចឹងទេបណ្ដាណោះយាយពីថ្ងៃកាលនោះម៉ាក់ប៉ាលោកប្រសពណាស់ប្រសពយ៉ាងម៉េចបងពេញបំណងកូននេះជ្រើសរើសយកកញ្ចប់ការងារដែលល្អគឺប៉ារឌីសម្អាងការចាមានកាត់ទៅថតកាមេរ៉ាវីដេអូថតត្រឡប់ចាកាលជំនាន់ឪពុកខ្ញុំកាណាអូនមិនទៅបងឆ្នាំ6ជាងចាថតអៅមាន2កាផ្លេ2កាផ្លេជាថតទេអូជំនាន់ណាអត់តាន់មានឯបងយើងអត់ទំនើបក៏ឡើយទំនើបក៏ឡើយហើយមិនទៀតបងចង់បានរូបភាពទុកជួយជាងកំឡុងយកមកពីអ្នកអូចង់បានរូបភាពចឹងជួយជាងមកឲ្យគូបាទចាយដល់នេះអាជាងនឹងវាឆ្លោះគូកូនកំងមកគូកូនកំឡោះបាទជាងពីរអ្នកនឹងវាឆ្លោះគ្នាចាចាឲ្យមិនទៀតបងកាត់សក់ហើយគូហើយព្រាមគូអូយហាណាណោះក៏ទៅបងរបស់កូនកំងមុខអត់ត្រូវគ្នាហ្មងមិនអត់ត្រូវគ្នាជាងឆ្លោះគ្នាដែរជាតែកោគេណាស់ទេបានសម័យឥឡូវនេះទំនើបណាស់ទំនើបណាស់ដល់អីសត្វតមីចៃសត្វតមីហ្នឹងហើយដើម្បីបំពេញបំណងគោចំណែកអ្នកបន្តសកលចាកុមារទេពទី1កុមារទេពបងលីកាណែនាំខាងទេពទេវតាភ្នែកចុកឲ្យលើអត់ពាក់មុខលវត្តភាពអត់ពាក់មកជាពាក់គាត់ល្អតែកូនមកបន្ទាប់ទី1ទី1ទួស្អាតដែរសួរតែណាបងខ្លែកខោចាជំរាបសួរម្ដាយមីងនេះអញ្ញៃគុកមកចាំការឥឡូវបន្ទាប់ទី1បន្ទាប់ជ័យបន្ទាប់ជ័យធ្វើការធំហ្នឹងធ្វើការខាងឯទៅបងទៅរៀនអេស៊ីដែរអូខ្ញុំសួរគាត់យកមកយឺតទៅរៀនរបស់សោចូលចាខ្ញុំចូលចាប់ឯងណាទៅតាមតូនអីទៅតាមណាមែនបងបងបាយើងនៅតែមួយទៀតយើងនៅតែអង្គការទៀតតោះឯងនិយាយទៀតឯងនិយាយទៅស្អីបន្ទាប់ទី2ទី2បន្ទាប់មានជំរាបសួរលោកមានបាទអរណាស់បន្ទាប់ទី3ទី3បន្ទាប់បានជំរាបសួរបានអរគុណឯងមកសរៃ3ប្រការគួយភពជើងវិប្រុសអូគេឯងគួចចាមួយស្រីទី1ទី1ចេះស្ដាប់ណាស់អូនចាបាទឈ្មោះអត់តែអ្នកមានជំរាបសួរមកញ៉ែញ៉ែទៅទូនេះកូនគេដាក់ចេះអ្នកតាំងចាតរចាស់ទៅព្រះមុនមកលើដៃក្រោយចាំឯងអត់ឯងចាំមេឆ្លាតឆ្លាតយ៉ាងម៉េចទីចង់ដឹងតែយើងពីរអ្នកនឹងមានដំណើរតែអត់ទីចង់ដឹងតែយើងពីរអ្នកវាល្អត្រង់ទៅដើម្បីទុកជីគំរូតាមតែអត់បែនេះណាត្រង់នោះនិយាយខ្ញុំសុនណាខ្ញុំមានណាហ្នឹងហើយគូជំនាញសួរបើមានមកជីប្រហែលណាហើយនេះ163ខែកណ្ដាលអត់ទៅជួយលោកលោកបងឡៃក៏ຕົកទៅវិប្រាក់មុខពេលលោកមានលោកមានសងក៏អួតតែចេះខ្មាស់គេអីមានមានលោកសងគេខ្មាស់គេទៀតអូអត់ខ្មាស់គេនិយាយលើគេនេះអត់ខ្មាស់គេទៀតបងមកចាប់អត់សងដូចគេមីក្រូឬសំខាន់ទីជ័យទី2ទី2មានកែវជួយមួយចាអត់ជួយទៀតសងហើយកាត់ទៅប្រាប់ដល់ដូចម៉ែភិកចឹងតែទៅកត់ច្រើនជាងតែយ៉ាទីមួយស្រីទី3ទី3មានបន្ទូសូរិកាមានសួរក៏ណាមួយថ្ងៃនេះមានមកវាសនាខ្ពស់ណាស់ចាបានមកបន្តសកលមិត្តភ័ក្ដិឬជាបងចាបងតែទុកយកតអរគុណល្អណាស់បងឃើញល្អទាំង
กูจังเกี่ยวกับพร้อมประชาเหมือนบ้านแต่สาวตะโกนเอาเนี่ยกูบอกกี่ตะกูบ้านจุกเลยสมเลือกจูนเตรียมหมดทุกตะจูนตะลุกรองหลุกใส่สมเลือกประตูตายสิ่งใดเศร้ามันนอนรีรี